បាទសូមស្វាគមន៍មកកាន់វគ្គទី1វិញ្ញាសាទី1ដែលជួបជាមួយនឹងបងស្រីសក់ទីទុយចាអត់មានថាអ្នកគ្រូមានគោរពអ្នកគ្រូគ្រប់បីបងអូភ្លេចម៉ាត់តោះចាគេថាមិនឲ្យមើលមនុស្សតែសម្បកក្រៅយល់ទេព្រោះតែអ្នកគ្រូចង់សក់ទីទុយមែនប៉ុន្តែក្នុងនាមជាអ្នកគ្រូដែរបាទបាទយល់ទេណាខ្ញុំសូមជម្រាបសួរអ្នកគ្រូទីទុយចឹងហ្នឹងអ្នកគ្រូមកអ្នកគ្រូទីទុយចាហើយអ្នកគ្រូមកឬក៏ហើយអ្នកគ្រូទីទុយហាងអីហាងតែមិនសំខាន់ឡើយសូមជម្រាបសួរអ្នកគ្រូទីទុយចឹងឡូយបាទអឺសូមជម្រាបថាខ្ញុំបាត់តាបងប្អូននៅតាមគេថាឃើញថា BB ឬថាពេលខ្លះដល់អត់ស្ទើអាអត់ស្ទើចាក់ស្ទើអីចឹងប៉ុន្តែបងប្អូនតែដឹងថាជារៀងរាល់ខែជារៀងរាល់ឆ្នាំគឺ BB តែងតែជាប់លេខ1ជានិច្ចដោយសារក្នុងថ្នាក់របស់យើងគឺមានតែ BB ម្នាក់គត់ដែលបរិញ្ញាបត្រខ្ញុំសុបាយចិត្តណាស់ដែលមានអ្នកណាឈ្នះខ្ញុំឡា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 តោះណាគ្រូអើឥឡូវចូលដល់វិញ្ញាសាទី1ទាំងអស់គ្នាបាទវិញ្ញាសាវិញ្ញាសានេះមកអីអានេះគឺមិនមែនជាវិញ្ញាសាទេគឺជាមេរៀនតែម្ដងវិញ្ញាសាថាយើងដាក់ប្រឡងចឹងណាអញ្ចឹងកម្មវិធីរបស់យើងគឺកម្មវិធីគេកម្មវិធីកូនល្អកូនល្អត្រូវភាសាអង់គ្លេសគេហៅថា Good kid ត្រូវជាភាសាចិនភាសាចិនទៅសូមសូមលោកគ្រូពេជ្រសិនបាទដឹងថាល្អគឺហៅបាទជាកូនកូនតោះសូមលោកគ្រូពេជ្រសិនសូមសូមលោកគ្រូកូនល្អថាមិនទៅ好孩子好孩子好孩子មែនទេ好孩子好孩子អានឹងដឹងថាយើងដឹងថាយើងលើកដាក់សម្លេងខុសត្រូវណាពួកឯងអឺភាសាចិនគេមាន4សម្លេងអញ្ចឹងបើសិននិយាយលើកដាក់ខុសអានឹងវាទៅចំណ័យផ្សេងបាទចាតែយើងមានអញ្ចឹងដែរតាមានតែចាប់អារម្មណ៍អត់មានតែចាប់អារម្មណ៍អត់ខ្ញុំដូចអត់ទៅចាប់យើងក៏មានការលើកដាក់សម្លេងមានន័យផ្សេងដូចគ្នាដែរអត់តែចាប់អារម្មណ៍វាសារខ្លួនឯងទេអមឧទាហរណ៍មែនគាត់ថានិយាយពាក្យថាមែនមែនបើយើងនិយាយថាមែនបាទមែនមែនបើឧទាហរណ៍មែនអាហ្នឹងគឺត្រូវតែបើយើងសួរថាមែនអាហ្នឹងសួរថាត្រូវអត់បាទឥឡូវមិញប៊ីប៊ីយល់អត់ទេយល់អញ្ចឹងសាក់បើបញ្ជាក់ថាយល់គឺឲ្យឧទាហរណ៍មួយខ្ញុំតែចាប់កម្មវិធីហ្នឹងខ្ញុំទៅលេងកំពង់សោមហើយមែនមែនតែឥឡូវដូចជាបងអញ្ចឹងពេលដែលបងនិយាយថាមែនហ្នឹងបានន័យថាមែនថាឆ្ងល់ទៅមែនហ៎ហើយមែនន័យថាទៅមែនហ៎មែនទៅមែនហ៎អាហ្នឹងវាបញ្ជាក់ទៅជាមួយទៅមែនហ៎ហ្នឹងបញ្ជាក់ណាបាននឹងថាមែនតាមែនមិនដូចជាមែនតាមែនតាហ្នឹងគឺភាសាក្រៀលសម្រាប់សម្រាប់ស្រុកខ្ញុំហ្នឹងណាតែស្រុកគៀមស្វាយពុំពេកខំខំក្បាកហ្នឹងណាអញ្ចឹងមែនតាហ្នឹងថាមែនតាហ្នឹងទៅមែនតាចាំមកនៅថាខ្ញុំចប់កម្មវិធី Good Kid ទីថតចប់អឺយើងចាក់ផ្សាយពីម៉ោង8ដល់ម៉ោង9ចប់ម៉ោង10ខ្ញុំឡើងផ្លូវលបឿនលឿនជិះតែ2ម៉ោងទេព្រឹបទៅដល់កំពង់សោមតែម្ដងអញ្ចឹងបាទលោយណាយើងលោយមិនផ្លូវយើងលឿនល្អសោះអីត្រូវឲ្យសុខភាពពីរោគ្មានមានតែទៅឲ្យមកទេអត់មានឆ្លងកាត់ខ្វែងខ្វាត់ទេចាដល់ទៅអត់ចាដល់ទៅអត់អីមើលសាច់ឈាមផងសាច់ឈាមនោះដាក់ដែរទៅនេះងាប់ហើយចូលរៀនចូលបាទសាមគុំសាមពេកបាទឥឡូវយើងយល់ណាថាអូមិញនេះយើងបើវងចកផ្សេងទេតាក់តងហ្នឹងការលើកដាក់សម្ដែងអញ្ចឹងណាឥឡូវយើងមករៀនពីមូសេកតន់ឈ្មោះគេប្រវ៉ាបាទមូសេកតន់ឬថ្មិញកណ្ដុលនេះថ្មិញកណ្ដុលគឺប្រើសម្រាប់ដាក់លើព្យញ្ជនៈពួកអឺ
ជនជាអ្នកពួកអូបានន័យថាជនជាអ្នកដែលមានសម្លេងធំដូចជាងើញើមើយោរវឲ្យទៅជាសអជនជាអ្នកពួកអបានន័យថាកណ្ណាយើងដាក់មុខសេកតន់ពីលើមិញកដោពីលើហ្នឹងវាទៅជាសម្លេងតូចពួកអវិញឧទាហរណ៍ថាងើសម្រាប់ពីងើងើញើសម្រាប់ពីញើមើសម្រាប់ពីម៉ោយោសម្រាប់ពីយោរោសម្រាប់ពីរោវោសម្រាប់ពីវោតំណសម្គាល់មូសេកតន់ឬថ្មិញកណ្ដុលអេបដោជាបុកជើងបានន័យថាបដោទៅជាសអុវិញកាលណាខ្ញុំជាអ្នកងញោមយោរោវោប្រើជាមួយស្រាអេស្រាអីស្រាអឺស្រាអឺស្រាអាស្រាអាំអញ្ចឹងបានន័យថានៅពេលដែលខ្ញុំជាអ្នកទាំងអស់ខ្ញុំជាអ្នកទាំងអស់នឹងប្រើជាមួយនឹងស្រៈទាំងអស់នេះវាឡើងថ្មីកដោហើយដូចទៅជាបុកជើងវិញបុកជើងវិញចាឧទាហរណ៍បវាត្រូវសម្រាប់ពីរមែនទេបាទបសម្រាប់ពីរបដាក់ស្រៈអីប៉ុន្តែដោយសារតែយើងប្រើជាមួយនឹងស្រៈអីអញ្ចឹងថ្មីកដោហ្នឹងវាត្រូវចុះមកបុកជើងវិញបាទអញ្ចឹងវាបានន័យថាបសម្រាប់ពីរបដាក់ស្រៈអីបៃបៃម៉ោសម្រាប់ពីម៉ោម៉ោអាំម៉ាំអញ្ចឹងនៅពេលដែលវាដាក់សម្រាប់ពីរបែរថាសម្លេងធំវាខ្លាយទៅជាសម្លេងតូចអញ្ចឹងយើងមិនមែនយើងមិនមែនអានថាមាំទេថាម៉ោសម្រាប់ពីរតែជាម៉ោឯងមែនទេអញ្ចឹងម៉ោអាំម៉ាំម៉ាំញោសម្រាប់ពីរញោញោអាំញ៉ាំញ៉ាំចាអញ្ចឹងបើអត់មានបុកជើងអត់មានសម្រាប់ពីរទេវាទៅជាញោមវិញអញ្ចឹងតាចាឡាមូសេកតន់ឬថ្មិញកណ្ដុលអាចប្រើជាមួយផ្សេងជាអ្នកបដើម្បីឲ្យបានជាបបឧទាហរណ៍បសម្រាប់ពីបបអីបីចនឹងមចចជើងបសម្រាប់ពីបដាក់ស្អាប៉ាអាថាចំប៉ាបសម្រាប់ពីបបអាប៉ានឹងបប៉ៅប៉ៅនៅអមនំបសម្រាប់ពីបសញ្ញោសញ្ញានឹងងប៉ាំងថានំប៉ាំងអូខេគឺមិនបុកប៉ើទេចាប៉ើប៉ើទេមិនបុកប៉ើទេអត់ប៉ើណាស់ប៉ើអត់មានបុកប៉ើទេចាអញ្ចឹងស្រូវឲ្យខ្លីមកកាលណាយើងដាក់សម្រាប់ពីរឬក៏យើងហៅថាមូសេកតន់ទៅលើផ្សែងជនៈពួកអូបានន័យថាកាលណាយើងចង់ឲ្យសម្លេងធំទៅជាសម្លេងតូចគឺយើងត្រូវដាក់ថ្មិញកណ្ដុលឬក៏យើងហៅថាមុសេកតន់ចាអញ្ចឹងចំណុចសំខាន់នៅក្នុងសប្ដាហ៍នេះក្នុងវគ្គទី1នេះគឺមានតែប៉ុណ្្នឹងទេយើងចង់ធ្វើឲ្យសម្លេងធំទៅជាសម្លេងតូចគឺយើងត្រូវដាក់ថ្មិញកណ្ដុលហើយវាបំលែងសម្លេងតែម្ដងដែលយើងអាចដាក់ថ្មិញកណ្ដុលហ្នឹងទៅលើជញ្ជាំងជញ្ជាំងពួកអូមានដូចជាងញោមយោរវចាហើយកាលណាយើងដាក់ជាមួយនឹងស្រៈស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអើនិងស្រៈអាំសញ្ញាថ្មិញកណ្ដុលឬក៏មូសេកតន់ហ្នឹងបំលាស់ទៅពីថ្មិញកណ្ដុលខាងលើទៅបុកជើងវិញចាឧទាហរណ៍ថាម៉ាំអីចឹងទៅបាទម៉ាំញ៉ាំអីចឹងទៅចាពេញតន់ហ្នឹងតន់ហ៎តន់ហ៎តន់ចាំបងៗតន់អត់តន់បាទបើតន់ហើយពីកម្មវិធីសូមពាក្យអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី2បន្តទៀត
ោះសារខ្ញុំមានការផ្ទះដែរតែវាមិនសូវលឺអញ្ចឹងមេត្តាបងសុំមេត្តាណាចាកុំប្រកែកប្រកាន់ប្អូនចាបងមានអារម្មណ៍ថាប្អូនដូចផ្ទះដែរក្នុងភួយមិនចាមិនថាតែរូបខ្ញុំវាក្រាស់បាទបងសួរខ្ញុំហ៎ចាអូឥឡូវចាំតើដើម្បីកុំឲ្យយើងមានការដូចថាដៃណែវែងឆ្ងាយអញ្ចឹងថាអន្ទង់វែងឆ្នាំងវែងណាតែហេតុអីមិនគេប្រាប់ពីថាអន្ទង់វែងឆ្នាំងវែងដោយសារខ្ញុំមិនដឹងដែរដោយសារពេលខ្ញុំមើលរឿងប្រឡំលោកបាទប្រពន្ធហ្នឹងគាត់រឿងប្រឡំលោកបាទតើរឿងទៀនរឿងទៀនហ្នឹងប្រពន្ធហ្នឹងគាត់យកអន្ទង់ហ្នឹងវាវែងពេកហើយឆ្នាំងហ្នឹងវាខ្លីហើយចឹងគាត់ដុំឆ្នាំងហ្នឹងធ្វើម៉េចឲ្យតម្រូវទៅតាមអន្ទង់តម្រូវតាមអន្ទង់គាត់ឲ្យកាត់អន្ទង់ឲ្យខ្លាចកោសាច់ដូចស្រីឲ្យអូបាទចាអញ្ចឹងរឿងហ្នឹងប៉ុណ្ណឹងចាបាទនិយាយមកស្រាប់តទៀតលោកគ្នាហ្នឹងគេគាត់ចង់ថាអន្ទង់វែងឆ្នាំងវែងហ្នឹងគឺយើងគួរតែចេះបត់បែនទៅតាមកលៈទេសាណាបាទយើងមិនចាំបាច់តម្រូវត្រូវតាអន្ទង់នឹងវែងតែតាមវិញយើងត្រូវចេះឆ្នៃបាទយើងត្រូវចេះឆ្នៃជីវិតយើងត្រូវកាប់អន្ទង់កង់ជីកង់ហ្នឹងមកបាទដាក់ភ្លួកឆ្អិនអត់ចេះញ៉ាំសោះបងខ្លាចឯខ្លាញ់អន្ទង់ចាមិនមកខ្លាញ់អន្ទង់វែងដូចពោះអូចុះពោះញ៉ាំមកអត់អត់ចេះញ៉ាំដូចបងសានដែរចាតោះចោលដល់ចូលដល់ចំណោរបស់យើងចំណោរមកពាក្យថាចោតកាលណាតែគេចោតត្រូវតែមានអ្នកឆ្លើយត្រូវកាលណាបើឆ្លើយមិនត្រូវបានន័យថាគឺការឆ្លើយរបស់នេះគឺខុសត្រូវទៀតចាអញ្ចឹងចំណោរចំណោរគ្រួសារពូសុកគេចាំឲ្យតែចំណោរមានហើយអត់ចោលទេពូសុកពូសុកពូសុកហ្នឹងបាទពូសុកពូសុកពូសុកគ្រួសារពូសុកមានអង្គរក្នុងធុងបាទចំនួន290កំប៉ុងណារបស់គេមានក្នុងធុងតែ290កំប៉ុងឯងបាទក្នុងមួយថ្ងៃគាត់ប្រើអស់5កំប៉ុងបាទញ៉ាំច្រើនជាងយើងទៀតតើគ្រួសារពូសុកប្រើអង្គរក្នុងធុងបានប៉ុន្មានថ្ងៃចាតើធ្វើប្រមាណវិធីអីខ្ញុំសួរទៀតហើយមកសួរខាងណាវិញខ្ញុំសួរទៅចាឥឡូវសំណួររបស់គេគឺក្នុងធុងរបស់ពូសុកហ្នឹងគឺមានអង្ករ290កំប៉ុងហើយក្នុងមួយថ្ងៃពូសុកគាត់ប្រើអង្ករអស់5កំប៉ុងបាទបានន័យថាពេលព្រឹកគាត់ប្រើអាហារពេលព្រឹកមួយកំប៉ុងចាពេលថ្ងៃប្រើអស់2កំប៉ុងពេលល្ងាច2កំប៉ុងទៀតអញ្ចឹងមួយថ្ងៃគាត់ប្រើអស់5កំប៉ុងចាតើ290កំប៉ុងនោះគាត់ប្រើបានចំនួនប៉ុន្មានថ្ងៃតើគួរធ្វើប្រមាណវិធីអ្វីបងប្អូនដឹងអត់បាទណាគ្រូបងប្រាប់ហើយបងសួរវិញធ្វើប្រមាណវិធីអីប្រមាណវិធីគុណអត់មិនបានគុណបាទអត់មិនបានគុណយក290កំប៉ុងគុណ5ថ្ងៃទៅហើយវាឡើងប្រមាណហើយហើអញ្ចឹងមកត្រូវចិត្តតឡើងកយើងឲ្យទៅជា3 3 4 3វិញហ៎អូមែនហ៎ធ្វើប្រមាណវិធីអីប្រមាណវិធីចែកអត់មិនបានចែកនឹងចែកទៅយក290ថ្ងៃចែក5កំប៉ុងទៅបងឆ្លាតមែនខ្ញុំព្រៀននៅសវណ្ណភូមិអូតាមុនមិនបងព្រៀវមិនមែនព្រៀវទេគឺខ្ញុំចង់ដឹងអ្នកគ្រូថាអ្នកគ្រូអាចសួរសំណួរអីវិញឆ្ងាយអត់ទី1ទី2ខ្ញុំចង់ឲ្យពេលវេលាយើងបានសប្បាយបន្តិចអូអញ្ចឹងក៏ប៉ះខ្ញុំមិនដឹងមែនចានេះគឺជាសញ្ញាអ្វីសញ្ញាចែកសញ្ញាពងត្រីអូខុសពេលយើងនៅពេលយើងនិយាយអំពីគណិតវិទ្យាយើងបានហៅវាថាសញ្ញាចែកបាទបងចេះចែកទេខ
្ញុំដូចជាមិនសូវចេះចែកទេសូមលោកគ្រូជួយចែកចាអញ្ចឹង290កំប៉ុងចែកនឹង5បានប្រហែលថ្ងៃណាអញ្ចឹងយើងយក290កំប៉ុងបាទហ្នឹងលេខសូនេះណាបាទយើងគូចែកខ្វោកមកមើលចែកនឹង5នឹងប្រាំងប៉ុងបាទបន្តមកយើងចាប់ដើមវិធីចែកយើងត្រូវមុនដំបូងគឺយើងត្រូវមើលអាទី1នេះមុនបាទយើងសួរខ្លួនឯងថា2ចែកអាចសួរគេទេសួរខ្លួនឯងទៅបានដែរថា2ចែកទៅ9បានអត់ចែកទាំង5អត់ចែកទាំង5បានអត់ច្រឡំ2ចែកទាំង5កើតអត់អត់ដល់ស្អីចាប់ចំនួន2តូចជាង5ត្រូវអញ្ចឹងដល់ស្អីថា2តូចជាង5យើងអាចចែកបានទេអញ្ចឹងយើងត្រូវកាត់ណា2ខ្ទង់ចឹងមក29ចែកទាំង5អញ្ចឹងយើងសួរមេលេខណា5 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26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 
មកណាអញ្ចឹងវានៅធំធំ25 25អញ្ចឹង55ដល់25 25យកទៅសងទៅសង29នៅសល់ប៉ុន្មានសល់4សល់4អញ្ចឹងយើងទម្លាក់4ឬ0តែក្បឹបបន្តមក4ចែកនឹង5បានអត់អត់អត់ទេណាច្បាស់ហ៎ចំនួនទីជាង5ត្រូវអញ្ចឹងតាចែកមិនបានហើយយើងត្រូវទៅទម្លាក់ពងទាយើងចំកោមកទម្លាក់សូនឌុបខ្លាចទៅជា40បាទ40ចែកនឹង5បានអត់បានយើងសូកមួយលេខទៀត5ដង5 7ដង10 8ដង15 9ដង20 55ដង25 56ដង30 57ដង35 58ដង40ណែអត់សត្វអត់ដងបាទអញ្ចឹងយើងមិនប្រាប់ប្រមាណដង58ដងចា5 8ដង40តាមពិតណាបើសិនជាប្អូនស្ទាត់ហ្មងចេះមិនលេខស្ទាត់ហ្មងប្អូនមិនចាំបាច់សូត្រ5ដង5 7ដង10ចេះចេះជួនកាលខ្ញុំចេះណាប៉ុន្តែគាត់ថាខ្ញុំចេះក្នុងចិត្តខ្ញុំអាចធ្វើបានព្រោះឯងចឹងខ្ញុំចង់ប្រាប់បងប្អូនតាមគេថា B5 គេសូត្រវាមិនហើយដើម្បីឲ្យដឹងពីរបៀបនៃការសូត្រមេលេខចា៎អូខេអញ្ចឹង5 8ដង30 30អូ40 40 40យកមកសង40ទៅសង0 0អញ្ចឹងបើដឹងថាចំនួនហ្នឹងចែកដាច់នឹង5 290គឺចែកដាច់នឹង5បានចំនួន58ថ្ងៃអូតាប៉ុនងបអង្គរចាលុំលុំហ្នឹងណាគេមានដាក់38ហើយគេដាក់ថ្ងៃនៅនឹងហ្មងអូបអើយណែបែបប្រឡំទេអេចាចង់ចម្លើយយើងគឺដាក់មួយសិតតែម្ដងអញ្ចឹងសំមូលគេសួរថាតើគ្រួសារពូសុកប្រើអង្គរក្នុងធុងបានប៉ុន្មានថ្ងៃចម្លើយគឺ58ថ្ងៃចាអញ្ចឹង290កំប៉ុងអឺមួយថ្ងៃអស់5កំប៉ុងបានរហូតដល់ទៅ58ថ្ងៃអញ្ចឹងបើសិនជាថ្ងៃទី59អស់អង្គរហើយគាត់ទៅគាត់ទិញទុកហើយហើយហ្នឹងលក្ខណៈថាឡៃតាបើយើងនិយាយភាសាធម្មតាឡៃតាតាមដល់នឹងគេអង្គរពីធំលីងថ្ងៃទី59គឺទៅជិតដល់គឺជិត2ខែដែរបាទចាបាទអរគុណមុំមុំនៅសັບនៅវគ្គទី2នេះបានបង្រៀនអំពីចំណាំដែលតកតងជាមួយនឹងគ្រូសាពុសុកតាមដែរគ្រូសាពុសុកគាត់តាមដែរគាត់រហូតបាទគ្រូសាពុសុកដឹងហើយគាត់មានកោចំនួន290កំប៉ុងគាត់ប្រើបានក្នុងរយៈពេល50
8ថ្ងៃតែគាត់នឹងភាសាម៉ាណែណាចាភាសាចាំយើងតាមដានរឿងនៅបន្តទៀតជួបគ្នានៅវគ្គទី3បាទឡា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 ស្វាគមន៍មកកាន់វគ្គទី3ដែលជាវគ្គចុងក្រោយជួបជាមួយនឹងខ្ញុំបាទ BB និងបងស្រីមុំដ៏ស្រស់ស្អាតមក2វិមានឯករាជ្យអឡឹងដល់ហើយបាទដល់ហើយទៅនៅដល់គៀនស្វាយយារួមតែលក្ខណៈចឹងហ្មងហ៎បាទចាតែបងនៅគៀនស្វាយមកទៅទាំងអាមហាកាយអូតែវិមានឯករាជ្យទៅវេលាដល់ស្គនស្កាយនោះគឺវេលាសម្រាប់ស្នាក់នៅប្រចាំថ្ងៃហើយធ្វើការនៅភ្នំពេញផងនៅប៉ុបយ័នយើងនេះហើយនៅគៀនស្វាយនោះបងគាត់តែជាកន្លែងស្នាក់នៅតែបើផងអត់មានអីសោះកុំសត់អើចាំបងអ่ะខ្ញុំផ្សាយឲ្យបងមានមិនដែរអូចាឥឡូវយើងវើមកហ្គេមមកយើងនេះគឺហ្គេមបើសិនជាបងផងក្លែងមើលនៅលើក្រដាសខៀនមកយើងគឺប្អូនបានឃើញថោកការចំនួន4ផៅការជាផ្សាយលេខហ៎ flower ថោ west បងចូលគ្នា flower បងចូលគ្នាខាងទីផតអូអូអត់អត់ទេណាមើលចាំអាទីផតហ្នឹងគេទីផតហ្នឹងគឺពេញតែបើយើងយកពេញតែមកយើងចាក់ទឹកតែយើងអង្គុយញ៉ាំតែយើងមើលផ្កាហើយយើងអង្គុយគុណទេសភាពអារម្មណ៍យើងស្រស់ស្រាយចូលជាមួយនឹងវគ្គទី3ចាតោះហើយលក្ខណៈនៃការលេងហ្គេមរបស់យើងគឺមិនមែនងាយងាយបែបនេះទេក្នុងធូបការនីមួយនីមួយគឺមានការតែមួយចំនួនមួយតងទេបាទប៉ុន្តែយើងមានដាក់តាមលេខរៀងលេខរៀងរបស់យើងគឺមានតាំងពីលេខ1រហូតដល់លេខ4ហើយនៅខាងក្រៅថោបការរបស់យើងគឺមានអកំបាំងបាទតើជាអ្វីទៅបងប្អូនចង់ដឹងអត់បើចង់ដឹងមកមកសូមបង្ហាញអកំបាំងថោបការទី1គឺអ្វីទៅទីទីដ៏ស្រស់ស្អាតរបស់យើងចា៎ទីនេះហ្នឹងហាក់ហ្គេមណាហ្គេមកោបទីនោះទីគឺឲ្យយើងចងចាំថាថោលេខ1លេខ1គឺសត្វទាប្រកាសចាំលេខ1គឺសត្វទាប៉ុន្តែបាទតែយ៉ាងម៉េចលេខ1គឺសត្វទាមានចំនួនលេខប្រមាណមានលេខនេះលេខរងណាបាទគឺមាន x នេះគឺតំណាងឲ្យលេខ10នេះលេខ1ហើយនេះលេខ5ប៉ុន្តែបើសិនជាលេខ5នៅខាងមុខលេខ5អញ្ចឹងយើងក៏ដកវិញណាបាទអញ្ចឹងលេខនេះខ្លះជាលេខ14ជុំមិនសរសេរ14ហ្មងទៅចាំបាច់តោះថ្ងៃទៀតអាគឺសិនលេខរងណាមិនដឹងហើយថាលេខរងអូអញ្ចឹងថោបការលេខ1គឺមានទាលេខ14ពណ៌ក្រហមទៀតបច្ចៈពណ៌ចុះបច្ចៈទាអត់ចុះចាបច្ចៈទាអត់បច្ចៈទាបច្ចៈទាពណ៌លឿងលេខ14លេខ14ពណ៌ក្រហមបើចាំទាពណ៌លឿងគាត់ថាលេខថោបការលេខ1គឺមានទាលេខ14ពណ៌ក្រហមបាទទាបងចាំដែរសិនទាលេខ14ពណ៌ក្រហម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 ថោបការទី2ទីលេខ14បាទទីលេខ14ក៏ហោថោកាទី2មានអ្វីក៏មិនទៅអូអ្វីនេះលីសាអេលីសាមកហើយគេលីសាលីសាខ្ញុំតែខ្ញុំហៅតែលីសាព្រោះខ្ញុំស្រឡាញ់ជីងចក់អូអូអូខេអូមានជីងចក់ហើយនេះគឺលេខប៉ុន្មានលេខ10បូក1 11ចាអញ្ចឹងផាប់ការទី2គឺមានចិញ្ចក់លេខ11ពណ៌ខៀវបាទចាមានចិញ្ចក់នឹងពណ៌ខៀវទេផាប់ការទី3ពណ៌នេះគឺតំណាងឲ្យលេខអញ្ចឹង
ទី2គឺចិញ្ចក់លេខ11ក្រខៀវបាទហើយការទី3តាទី3ចិញ្ចក់11ក្រខៀវចិញ្ចក់11ក្រខៀវចិញ្ចក់អូលេខផាំការទី3គឺមានកណ្ដោលេខ11ទៀតហើយបានលេខ11ទៀតហើយបានលេខ11ទៀតដែរតែពណ៌ក្រហមពណ៌ក្រហមចាលេខ3កណ្ដោកណ្ដោពណ៌ក្រហមកណ្ដោហ្មងកណ្ដោ11ពណ៌ក្រហមអូ11កណ្ដោ11ពណ៌ក្រហមបាទកណ្ដោលេខ11ពណ៌ក្រហមកណ្ដោ11ពណ៌ក្រហមបាទលេខ4មែនមែនច្មាច្មាលេខ8 5 6 7ច្មាលេខ8ពណ៌ខៀវច្មាលេខ8ពណ៌ខៀវអូមានខៀវក្រហមអ្នកខៀវក្រហមមែនតោះខៀវក្រហមលេខ8 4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 ចង់ជឿជាក់លើខ្លួនឯងមែនជឿពួកខ្ញុំជាមនុស្សឆ្លាតវៃមើលចុះត្រៀមមកតែមនុស្សឃើញពណ៌បែរមកអូខេឥឡូវលេខណាមុនលេខណាក៏បានបងស្រីចង់បានលេខប្រហែលក៏បានយកលេខ3លេខ3ផើមការលេខ3ផើមការលេខ3តាគ្នាទេតាក៏បានមុនក្រៅក៏បានចប់បងកាលេខ3អូខេមួយហៅសัตว์មុនណាបាទសัตว์ហើយលេខហើយនឹងពណ៌បាទ1 2 3កណ្ដោ11ពណ៌ក្រហមសំបើសំលោកស្រីចេញបាទឈប់ទៅគ្នាកណ្ដោពណ៌11ពណ៌ក្រហមសូមលោកស្រីជួយបាទតាំងតាអីយ៉ាពួកយើងមិនមានអាយជួបមែនសាសនានេះបងមិនអាចស្និបអូនបានទេណាពណ៌ពណ៌ពណ៌អីលើអាយបងជឿរឿងម្ដងអើបងថាពិបាកពេកបងយកលេខ1ទៅចិត្តបងបាទណាតា1 2 3ទា11ពណ៌ក្រហមទា14ពណ៌ក្រហមអេនិយាយថាស្អប់ហ្នឹងច្រំទា14ពណ៌ក្រហមបាញ់លឺ11ទេណាអត់ទេខ្ញុំជាប់មាត់ច្រំទា14ពណ៌ក្រហមហេទា14ពណ៌ក្រហមតើលេខរមាំងបងអូនសរសេរយ៉ាងម៉េចខ្លះសរសេរលេខ X លេខ1និងលេខ V អូខេទា11អត់ទា14ពណ៌ក្រហម IQ អូនពិតជាត្រង់ត្រង់មកអាយទៀតសុំលេខ V លេខ P ចុះលេខ P អូខេ1 2 3ជីចក11ពណ៌ខៀវអូយ៉ាមិនពិតជាឈឺចាប់ណាទស្សនវិជ្ជាប្រកបជាតាមណាអូខេមាញ់ជីចកជីចកពណ៌ខៀវ11ពណ៌ខៀវហាជីចកពណ៌អីជីចកពណ៌ក្រេនពណ៌លក្ខឈើអូខេត្រូវទៀត
អូនឆ្នាំឃើញតែហ្នឹងអត់ទេអត់ឆ្នាំឃើញទេហ្គេមមកធូធូមកអូខេ1 2 3ឆ្មាលេខ8ពណ៌ខៀវឆ្មាលេខ8ពណ៌ខៀវអូយប៉ាត់ជាត្រឹមត្រូវចាសសូមបញ្ជាក់ថាអូអាយឃ្យូពួកយើងរៀងខ្ពស់ខ្ពស់ដែរអញ្ចឹងណាយើងបានបានដែរអញ្ចឹងនិយាយរៀងចាស់ទុំហើយណាមិននេះទេណារៀនបានជ្រៅជ្រះហើយណាចាបាទអរគុណដល់បងប្អូនបាទឥឡូវនេះហ្គេមរបស់យើងសប្តាហ៍នេះគឺតាក់ទងជាមួយនឹង IQ អ្នកណាឆ្លាតអ្នកណាមិនឆ្លាតតាប៉ិតបងប្អូនក៏ឆ្លាតខ្ញុំក៏មានបញ្ញាដោយសារការចងចាំរបស់ខ្ញុំនោះគឺវាខ្ពស់ហួសពីការស្មានរបស់គំនិតខ្ញុំបាទចំណែកបងប្អូនវិញគឺថាតាមខ្ញុំទេសប្តាហ៍នេះឥឡូវបងប្អូនប្រហែលជាចង់ដឹងថានៅពេលដែលយើងឃើញអញ្ចឹងហេតុអីបានយើងអាចចាំបានលឿនបាទណាបងប្អូនវាថាចង់ដឹងតិចនិចបបីឥឡូវថាបបីហេតុអីបានជាបបីចាំបានលឿនបើគាត់តែឃើញមកផ្លែទេមិនបានចាំបានពុទ្ធចំណាំលេខ1ចំណាំលេខ1ការពុតលេខរ៉ូម៉ាំងភិកចានខ្ញុំទៅរៀងផាំងចាប៉ុន្តែដល់មានការបញ្យលពីបងពេជ្រមកដូចឆ្នាំខ្ញុំអាចយល់បានច្រើនចាបាទប៉ុន្តែមិនបានយើងចាំបានមិនបានយើងចាំបានលឿនតែចាំបានថាអាហ្នឹងមានទីអាហ្នឹងទីលេខប្រមាណពោអីចឹងណាមិនបានយើងចាំបានអឺតែមករំបស់ខ្ញុំខ្ញុំអាចបញ្យលបានគ្រាន់តែខ្ញុំដឹងថាខ្ញុំហ្នឹងមានបញ្ញាហើយខ្ញុំអាចចាំក្នុងចិត្តបានប៉ុន្តែអាការបញ្យលរបស់ខ្ញុំគឺអត់ចេះបញ្យលអូបាទអឺបើបងវិញគឺតិចនេះទីមួយដែលយើងអាចចាំបានគឺដោយសារការតន្ទឹងបាទយើងសម័យឃើញរូបភាពនៅក្នុងអារម្មណ៍របស់យើងឧទាហរណ៍ថាដូចជាលេខ1អញ្ចឹងយើងសម័យឃើញថាលេខ1ហ្នឹងមានលុបទាមានលេខប្រមាណអញ្ចឹងទៅមែនទេហើយពណ៌ទៀតហ្នឹងហើយពណ៌ទៀតហើយដែលយើងសង្កត់ស្ងប់ព្រោះថាយើងងាយចាំហ្នឹងដោយសារថាពណ៌យើងដឹងថាមានតែ2ពណ៌ទេគឺពណ៌ក្រហមនិងពណ៌ខៀវពណ៌ខៀវអញ្ចឹងយើងគិតថាដំបូងយើងត្រូវចាប់អារម្មណ៍ថាវាមានឆ្លាស់គ្នាអញ្ចឹងយើងដឹងថាទី1ក្រហមទី2ខៀវទី3ក្រហមទី4ខៀវអញ្ចឹងវាឆ្លាស់គ្នាអញ្ចឹងប៉ុន្តែខ្ញុំអាចចាំដល់ពណ៌សាប់ទៀតបន្តែក្រោយខ្ញុំមកប្រាប់បងមកអត់សួរយ៉ាងបាទចាអញ្ចឹងអាហ្នឹងគឺតិចនិចទី1គឺយើងទន្ទឹងទី2គឺយើងចាប់អារូបភាពហ្នឹងដាក់ចូលក្នុងអារម្មណ៍របស់យើងទៅពេលយើងងាយចាំប៉ុន្តែអ្វីដែលងាយចាំបានយូរជាងគេគឺតិចនិចទន្ទឹងអាហ្នឹងបើយើងចាំបានយូរឧទាហរណ៍ដូចយើងទិញមីហៀនអញ្ចឹងយើងត្រូវតែទន្ទឹងតែយើងចាំបានយូរបើស្អីយើងដាក់យើងស្មៃក្នុងអារម្មណ៍របស់យើងវាឆាប់ប្រលប់វាឆាប់បាត់ចាអញ្ចឹងអានេះគឺជាវិធីជួយឲ្យបងប្អូនងាយចាំមេរៀនបានលឿនក្នុងរយៈពេលខ្លីចាហើយអញ្ចឹងក៏ឆ្លៀតបង្ហាញលេខរំងងឲ្យបងប្អូនបានស្គាល់ផងដែរចាហើយដូចជា X នេះគឺស្មើនឹងលេខ10អសអ I នេះគឺលេខ1ស្មើនឹងលេខ1អសV គឺស្មើនឹងលេខ5ប៉ុន្តែយើងឆ្លងថាអញ្ចឹងមិនក៏មិនព្រមនិយាយថា16បើមិនជាយើងចង់សរសេរថា16គឺយើងត្រូវតែទាញអាយនេះយកមកដាក់ខាងក្រោយវិញចាប៉ុន្តែបើសិនជាអាយនេះនៅខាងមុខលេខ5អាហ្នឹងគឺបានន័យថាដក4ចាដកវិញចាអញ្ចឹងដូចជានេះអញ្ចឹងX នេះលេខ10អាយនេះលេខ1ហ្នឹងគឺលេខ11ប៉ុន្តែបើសិនយើងយកអាយនេះយកមកដាក់ខាងមុខវិញគឺខ្លាយទៅជាលេខ9អញ្ចឹងណាអាហ្នឹងគឺលេខរំងគឺគិតបែបហ្នឹងចាមួយទៀតនេះដូចគ្នាទេតែមួយទីចាបាទនេះគឺគេសម្រាយសម្រាយថា V ហ្នឹងគឺលេខ5ចំណែក II លេខ1ទាំងអស់អញ្ចឹង111ស្មើលេខ8បាទចាអញ្ចឹងសម្រាប់បងប្អូនដែរអត់ទាន់បានរៀនលេខរំងស្គាល់ដែរមកស្គាល់លេខរំងថ្ងៃនេះគឺពុកបងបានស្គាល់ចាអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅហ្គេមទី3របស់យើងហើយ
កម្មវិធីរបស់យើងបានដល់ទីបញ្ចប់ទៅហើយតែមុននឹងចប់សូមមកបង្រៀនភាសាអង់គ្លេសដែលមាននៅលើនេះនេះសត្វទាំងប្រមាណនេះចា៎ដូចជាសត្វទាសត្វចិញ្ចក់សត្វកណ្ដុរនិងសត្វឆ្មាបួនពាក្យនៅក្នុងសព្ទានេះគឺងាយស្រួលមិនបាច់ទៅណាមានទាំងរូបភាពមានទាំងអក្សរមានទាំងភាសាអង់គ្លេសនិងភាសាខ្មែរដូច្នេះសូមអញ្ជើញរីរាយតាមដានទស្សនាការបង្រៀនរបស់បងប្អូនដូចតទៅបានចាអញ្ចឹងពាក្យទី1នេះគឺពាក្យថាសត្វទាជាភាសាអង់គ្លេសគឺ duck spell d u c k duck ត្រូវតែទី2គឺចិញ្ចក់ជាភាសាអង់គ្លេសគឺ lizard spell l i z a r d lizard ត្រូវតែមកអែបនៅតែខាងស្ដាំពីទី3គឺកណ្ដុរជាភាសាអង់គ្លេសគឺ mouse spell m o u s e mouse កណ្ដុរគឺឆ្មាជាភាសាអង់គ្លេសគឺ cat spell c a t cat យើងក៏ល្អស្រឡាញ់ជីវិតមានដូចតែបាទអរគុណដល់បងមុំដែលបង្រៀនដល់បងប្អូនតាមគេហៅថាគ្រូជាខ្ញុំបាទផ្ទាល់ដែរកម្មវិធីកូនអូក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលមានដូចជាសាលារៀនសុវណ្ណភូមិក៏ដូចជាខាងលោកសម្ភារៈធនមីក៏ដូចជាលោកអញ្ញាជាធិលាដែលជាអគ្គនាយក NTC គ្រប់កម្មវិធីកូនល្អសូមរំលងកាយគ្រប់លាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលបាយបាយ